បាទសួស្តីគុំកានវីដេអូថ្មីនៅថ្ងៃនេះយើងសិក្សាទៅលើ chapter 4 buying unit 4 number 11 to 19អញ្ចឹងយើងសិក្សាទៅលើលេខចាប់ពីលេខ11ទៅដល់លេខ19 unit 4នេះខ្ញុំប្រែថាមេរៀនទី4ដែលយើងសិក្សាទៅលើ A និង B A look at the picture ដល់យើងក្រឡេកមើលរូបភាព listen and repeat ស្ដាប់និងថាតាមចំណុច B គឺ spell is word in the box with your partner មានថាប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកដល់ A យើងសិក្សាទៅលើ vocabulary vocabulary របស់យើង 11 ថាលេខ11 12លេខ12 13 13លេខ13 14លេខ14 15លេខ15 15លេខ15 16លេខ1617លេខ17 18លេខ18 19លេខ19អញ្ចឹងយើងបានសិក្សាទៅលើលេខរួចរាល់ហើយអំពី number 11 12 13 14 15 16 17 18 19អញ្ចឹងយើងបន្តទៅមុខទៀតB spelling បានន័យថាការប្រកប Please spell the words 11 អញ្ចឹង 11 11 I spell 11 I spell E L E V E N ដែល11ខ្ញុំប្រកប E L V E L E V E N C ចំណុច C reading យើងន័យថាការអាន Number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងយើងចូលទៅដល់អត្ថបទខ្លីរបស់យើងមួយអញ្ចឹង Today is holiday បានថាថ្ងៃនេះគឺជាថ្ងៃឈប់សម្រាក Dara and his mother Dara ហើយនឹងម្ដាយរបស់គាត់ go to market in the village យ៉ាងតារាហើយនឹងម្ដាយរបស់គាត់នឹងបានទៅផ្សារមួយនៅក្នុងភូមិ They buy some material fruit vegetable rice and fish ពួកគេបានទិញសម្ភារៈមួយចំនួនដូចជាអានាផ្លែឈើបន្លែអង្ករហើយនឹងត្រី Dara buy notebook and Dara buy 11 notebook and 12 crayon អញ្ចឹងបានន័យថាតារាបានទិញសៀវភៅសរសេរ11ក្បាលហើយនឹងដីសពណ៌ឬក៏ខ្មៅដៃពណ៌10ចំនួន12ដើម His mother buy some coconut banana beefFish, 18 mango, and
19 is អញ្ចឹងបានថាម្ដាយរបស់គាត់បានទិញដូចជាដូងជីកសាច់គោត្រីស្វាយ18ហើយនឹងពងទា19ផងដែរអូខេ Today is holiday. Dara and his mother go to the market in the village. They buy some material, fruits, vegetables, rice and fish. Dara buy 11 notebooks and 12 crayons. His mother buy some coconut, bananas, beef, fish, 8 mangoes and 19 eggs.តទៅទៀតមកទៀតយើងទៅលើឆ្លើយនៅសំណួរចម្លើយរបស់យើង number 2 ask and answer the question សួរនិងឆ្លើយសំណួរបើណែសួរនិងឆ្លើយសំណួរអញ្ចឹងសំណួររបស់យើង number 1 what does he buy តើគាត់ទិញអ្វីតើគាត់បានទិញអ្វីចម្លើយរបស់យើង he buys notebook and crayon number 2 what does he buy តើនាងបានទិញអ្វីចម្លើយSee by some coconuts, banana, beef, fish, mango, and eggs. And then nếu bạn tính đúng chế sạch cố trái xoay hay nâng cuộc tiêm mũi sống nguồn. Number 3. How many crayons does he buy? Chúng lại một dưỡng. He buy 12 crayons.Number 4 how many mangoes does he buy តានាងនឹងទិញផ្លែឈើប៉ុន្មាន She buy 18 mangoes បាទសម្រាប់សំណួរចម្លើយរបស់យើងត្រូវបានបញ្ចប់យើងចូលទៅបន្តទៀតគឺ conversation ចំណុច D គឺ conversation ប្រែថាការសន្ទនា Number 1 listen to your teacher then repeat ស្ដាប់គ្រូរបស់អ្នកបន្តមកថាតាមអញ្ចឹងនេះគឺជាសន្ទនារបស់យើងសួរថា What do you want to buy for my new year? What do you want to buy for my new year? ថាតើអ្នកចង់ទិញអ្វីសម្រាប់បុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរ I want to buy foodand fruit for the new year. I want to buy food and fruit for the new year. ខ្ញុំចង់ទិញម្ហូបអាហារហើយនឹងផ្លែឈើសម្រាប់បុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបណ្ដាសម្រាប់ឆ្នាំថ្មី I want to buy food and fruitfor the new year ខ្ញុំចង់ទិញម្ហូបហើយនឹងផ្លែឈើសម្រាប់ឆ្នាំថ្មី What do you want to buy តើអ្នកចង់ទិញអ្វី Yang I want to buy coconuts, pineapple, rice and fish ខ្ញុំចង់ទិញផ្លែដូងផ្លែម្នាស់អង្ករហើយនឹងត្រីបន្តទៀត How many coconutsAnd pineapple, do you want to buy? តើដូងហើយនឹងផ្លែម្នាស់ប៉ុន្មានដែលអ្នកចង់បានដែលអ្នកចង់ទិញ
Okay, I want to buy 12 coconut and 16 pineapple. ខ្ញុំចង់ទិញដូង12ហើយនឹងផ្លែម្នាស់ចំនួន16. How many kilogram of rice do you want to buy? តើអង្ករប៉ុន្មានគីឡូក្រាមដែលអ្នកចង់បានដែលអ្នកចង់ទិញ?I want to buy 17 kilogram of rice. ណាខ្ញុំចង់ទិញអង្ករចំនួន10 kilogram. បាទក៏សូមអរគុណសម្រាប់ការទស្សនានៅវីដេអូថ្មីសម្រាប់វីដេអូ conversation មួយនេះ អញ្ចឹងយើងបន្តទៅមេរៀនរបស់យើងបន្តទៀតដែលចំណុច D conversation យើងមាន number 1 និង number 2 អញ្ចឹងចំណុច number 2នៅក្នុងសៀវភៅរបស់យើងគេឲ្យយើង practice with your partner ថាអនុវត្តជាមួយនឹងដៃគូរបស់អ្នកប៉ុន្តែវាមិនមែនជាបញ្ហាទេយើងអនុវត្តដល់ខ្លួនឯងទៅព្រោះក្នុងរបស់យើងមានហើយស្រេចហើយអញ្ចឹងយើងសិក្សាទៅលើចំណុច E E គឺ writing ប្រែថាការសរសេរការសរសេរក៏វាអត់មានអីវែងឆ្ងាយដែរអញ្ចឹងដោយ E នេះគេថា use the words in the box to fill in the gap អណ្ដាប្រើពាក្យនៅក្នុងប្រអប់បំពេញទៅក្នុងចន្លោះ Write a story in the notebook អណ្ដាសរសេររឿងនៅក្នុងសៀវភៅសរសេររបស់អ្នកបាទសម្រាប់វីដេអូមេរៀនរបស់យើងក៏ត្រូវបានបញ្ចប់រាល់កំហុសឆ្គងត្រង់កន្លែងណានោះសូមមេត្តាករុណានិងអភ័យទោសបាទសូមអរគុណនិងសូមគោរពលា